ប្រកាសវល់ត្រឡប់និងបដិញ្ញាកាន់តុងជាតិកម្ពុជាឲ្យបានខ្ពស់លើឆាកស៊ីហ្គេមលើកទី32បងប្អូនជាទីគោរពរាប់អានយើងងាកមកមើលជំទាវសុនសេមីទោះបីជាគាត់មានងារជាជំទាវមានឋានៈខ្ពង់ខ្ពស់ប៉ុន្តែគាត់មិនចោលនោះទេនៅសកម្មភាពស៊ីហ្គេមនៅតែប្រាថ្នាចង់ប្រកួតមុនពេលដែលគាត់ចូលនិវត្តន៍ពាក់ព័ន្ធជាមួយនឹងជំទាវសុនសេមី ដែលជាម្ចាស់មេដាយមាសដែលប្រកួតតៃក្វាន់ដូនៅប្រទេសកូរ៉េខាងត្បូងនៅតែប្រាថ្នាចង់ប្រកួតដើម្បីដណ្ដើមមេដាយមាសជូនជាតិមាតុភូមិបន្ថែមទៀតនៅក្នុងស៊ីហ្គេមលើកទី32យ៉ាងណាក៏ដោយអ្នកប្រាប់ប្រាប់បណ្ដាញសង្គមពិតជាមានមោទនភាពទោះបីជាគាត់មានងារជាជំទាវនិងក៏ដូចជាមានការងារច្រើនប៉ុន្តែគាត់មិនភ្លេចទេ មាតុប្រទេសនិងក៏ដូចជាជាតិរបស់យើងដើម្បីជាការដណ្ដើមមុខមាត់ជូនប្រទេសដណ្ដើមមុខមាត់ជូនជាតិមាតុប្រទេសវាពិតជារឿងមួយគួរឲ្យកោតសរសើរហើយក៏ជារឿងមួយគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងពេលបច្ចុប្បន្ននេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អាននេះពិតជាស្រឡាញ់ជាតិពិតប្រកបមែនគឺដើម្បីជាតិមាតុភូមិទោះបីជាចូលនិវត្តន៍និងជាចុងក្រោយមុននឹងចូលនិវត្តន៍ជំទាវសុនសេមីបានប្រកាសយ៉ាងច្បាស់ច្បាស់តែម្ដងថាគាត់នឹងសុំប្រកួតជាលើកចុងក្រោយជាពិសេសនៅក្នុងស៊ីហ្គេមនេះតែម្ដងមហាជនអ្នកកំពុងតែគ្រប់គ្រងនៅវិស័យកីឡាតៃក្វាន់ដូ ជាពិសេសអ្នកគ្រប់គ្រងជំទាវសុនសេមីគឺកំពុងតែមានសេចក្តីរំជើបរំជួលនិងអបអរសាទរយ៉ាងខ្លាំងក្រោយពេលដែលកីឡាករនីតៃក្វាន់ដូជម្រើសជាតិកម្ពុជារូបនេះបានប្រកាសថានឹងវិលត្រឡប់មកកាន់ប្រកាសប្រកួតសាជាថ្មីនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ តាមការបង្ហោះសារនៅលើเพจផ្លូវការរបស់ជំទាវសុនសេមីបានរៀបរាប់ប្រាប់ថានៅក្នុងនាមជាម្ចាស់ផ្ទះនាងខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីឲ្យតុងជាតិកម្ពុជាឈរខ្ពស់នៅលើឆាកអន្តរជាតិជាលើក32នៅក្នុងនោះផងដែរគឺហៅថា Road to SEA Games 2023យ៉ាងណាក៏ដោយក្រោយពេលដែលឃើញការបង្ហោះ នឹងការវល់ត្រឡប់របស់កីឡាការនីជម្រើសជាតិតៃក្វាន់ដូល្បីល្បាញកម្ពុជារូបនេះគឺត្រូវបានមហាជនអ្នកគាំទ្រជាច្រើនអបអរសាទរផ្ដល់កម្លាំងចិត្តនិងជូនពរឲ្យជំទាវសុនសេមីបានផ្អាកការចូលរួមប្រកួតប្រមាណជាជិត5ឆ្នាំទៅហើយដោយការប្រកួតចុងក្រោយរបស់កីឡាការនីជម្រើសជាតិតៃក្វាន់ដូសុនសេមីបានធ្វើឡើងនៅស៊ីហ្គេមលើកទី30 នៅប្រទេសហ្វីលីពីនលើពីនេះទៅទៀតគឺកិច្ចការចូលមកប្រកួតស៊ីហ្គេមរយៈពេល5ឆ្នាំលើកក្រោយនេះកីឡាករនីដ៏ឆ្នើមរបស់កម្ពុជាជំទាវសុនសេមីបានដណ្ដើមនៅមេដាយចំនួន4 គ្រឿងគឺមេដាយមាសចំនួន3មេដាយសំរឹទ្ធចំនួន1នៅក្នុងនោះជំទាវសុនសេមីបានរំលងការប្រកួត ស៊ីហ្គេមលើកទី31ឆ្នាំ2015នឹងត្រៀមបង្ហាញខ្លួនជាថ្មីនៅស៊ីហ្គេមលើកទី32ឆ្នាំ2023នេះតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like